ខ្ញុំទិញឡានពីបងប្អូនតើត្រូវកាត់ឈ្មោះអត់អរគុណហ្នឹងហើយបងយោបល់ខ្ញុំបងគួរតែកាត់ទៅដោយសារអីកាត់ទៅវាសុវត្ថិភាពសម្រាប់បងផងបើសិនជាថ្ងៃក្រោយមានបញ្ហាអីមួយទៅវាជាឈ្មោះបោះបងកម្មសិទ្ធិបោះបងនៅលើកាតគ្រីជាទូទៅអត្ថភាពឯនៅក្នុងការដោះស្រាយរឿងផ្លូវច្បាប់ឬក៏ក្តីក្តាំងអីណាអញ្ចឹងជាការសិក្សារបស់ខ្ញុំបងគួរតែកាត់ទៅបើបងទិញយកទៅប្រើប្រាស់នោះប៉ុន្តែសំណួរសួរថាបើយើងទិញទៅយើងអត់កាត់តើវាខុសទេអត់អីទេបងយើងអត់កាត់ក៏បានដែរគ្រាន់តែថាអត្រានៃការថ្ងៃក្រោយទៅឡាននឹងមានជាប់ពាក្យបណ្ដឹងឬក៏មានបញ្ហាក្តីក្តាំងអីទៅវាពាក់ព័ន្ធមួយការដោះស្រាយអីវែងឆ្ងាយបន្តិចទេប៉ុន្តែសំណួរសួរថាបើយើងមិនកាត់នឹងខុសទេអត់អីទេដោយសារអីដោយសារនៅពេលដែលយើងទិញពីខាងឃ្លាំងឬក៏ទិញពីខាងក្រុមពួកខ្ញុំដែលលក់ទៅពួកខ្ញុំមានលិខិតទិញលក់មួយជូនបងអញ្ចឹងអាលិខិតទិញលក់ហ្នឹងបានបញ្ជាក់ថាខ្ញុំបានលក់ឲ្យបងអាហ្នឹងគឺវាមានឯកសារជាគតិយុត្តដែលយើងអាចយកទៅប្រើប្រាស់ផ្លូវច្បាប់បានដូចគ្នាឧទាហរណ៍ថ្ងៃក្រោយមានបញ្ហាអីទៅបងអាចយកអាលិខិតទិញលក់ហ្នឹងថាបងបានទិញពីឃ្លាំងឈ្មោះនេះឬក៏ពីបុគ្គលឈ្មោះនោះដែលមានស្នាមមេដៃអ្នកទិញឲ្យលក់ប៉ុណ្ណឹងក៏យើងអាចយកជាឯកសារផ្លូវច្បាប់បានដែរ